ថ្ងៃនេះជាថ្ងៃប្រវត្តិសាស្ត្ររបស់វិទ្យាស្ថាន CEO បន្ទាប់ពីការខិតខំប្រឹងប្រែងរយៈពេល4ឆ្នាំកន្លងមកហើយរបស់វិទ្យាស្ថានរបស់ថ្នាក់ដឹកនាំរបស់បុគ្គលិកក៏ដូចជានិស្សិតរបស់យើងដែលជាជំនាន់ទី1ហើយនឹងខ្លាចទៅជាជំនាន់គំរូផ្ដល់នៅគេហៅដានជើងដ៏ល្អសម្រាប់និស្សិតជំនាន់តទៅទៀតសូមអបអរសាទរជូនបងប្អូនអរគុណ